សូមជូនរឿងខ្មោចហៅផឹកស្រាសាយ័ន្តសួស្តីមិត្តអ្នកស្ដាប់ទាំងអស់គ្នាជាបន្តទៅទៀតនេះខ្ញុំបាទនឹងលើកយករឿងពិតខ្លីមួយចែកជូនដល់អស់លោកអ្នកបានស្ដាប់កំសាន្តកុំឲ្យខាតពេលយូរអញ្ជើញលោកអ្នកតាមដានស្ដាប់ជាមួយខ្ញុំដូចតទៅនិយាយពីរឿងមួយនេះគឺវាបានកើតឡើងនាកំឡុងឆ្នាំ2018នៅក្នុងទឹកដីខេត្តបន្ទាយមានជ័យស្រុកកំណើតរបស់ខ្ញុំនៅក្នុងទឹកដីខេត្តបន្ទាយមានជ័យនោះគឺគេល្បីមានវត្តមួយឈ្មោះវត្តចំការខ្នុលហើយដែលល្បីនោះគឺល្បីដោយសារមានហេតុការខ្មោចលងនឹងឯងយ៉ាងណាខ្ញុំក៏សូមអភ័យទោសទុកជាមុនប្រសិនបើលើកឡើងអំពីឈ្មោះវត្តចំចំបើសិនជាខាងវត្តមិនសប្បាយចិត្តក៏សូមតាក់ទងមកខ្ញុំខ្ញុំនឹងលុបវីដេអូនេះចេញប៉ុន្តែអ្វីដែលលើកឡើងគឺវាជាការរៀបរាប់របស់អ្នកដែលបានជួបរឿងហេតុផ្ទាល់និងការនិយាយតគ្នាពីមាត់មួយទៅមាត់មួយអំពីរឿងរ៉ាវខ្មោចលងនៅមធុំវត្តនោះឯងមានមនុស្សជាច្រើនដែលមានផ្ទះសំបែងត្រូវធ្វើដំណើរកាត់តាមវត្តនោះគេតែងបានជួបហេតុការណ៍លងបន្លាចជាញឹកញាប់មានទាំងមិត្តភ័ក្តិរបស់ខ្ញុំ2-3នាក់ផងដែរនិយាយពីមិត្តភ័ក្តិរបស់ខ្ញុំម្នាក់នោះវាជាមនុស្សដែលចូលចិត្តដើរលេងពេលយប់ណាស់ថ្ងៃខ្លះក៏ជិះម៉ូតូថ្ងៃខ្លះក៏ជិះកង់មានទាំងដើរទៀតផងមានល្ងាចមួយនោះវាបានដើរលេងទៅផ្ទះមិត្តភ័ក្តិរបស់វាម្នាក់ដែលនៅឯភូមិមួយទៀតលុះដល់យប់ជ្រៅបន្តិចទើបវាត្រឡប់មកផ្ទះវិញនិយាយពីផ្ទះរបស់វានឹងគឺត្រូវធ្វើដំណើរឆ្លងកាត់តាមវត្តចំការខ្នុលនឹងឯងលុះពេលធ្វើដំណើរបានមួយសន្ទុះធំវាស្រាប់តែបានឃើញមនុស្សមួយក្រុមកំពុងតែដើរពីមុខមនុស្សមួយក្រុមនោះពេលដែលបានឃើញមិត្តភ័ក្តិរបស់ខ្ញុំហើយគេក៏បានហៅមិត្តភ័ក្តិរបស់ខ្ញុំឲ្យទៅជាមួយដោយប្រាប់ថាទៅផឹកស៊ីជុំគ្នាមិត្តភ័ក្តិខ្ញុំវាចូលចិត្តខ្លាំងណាស់អារឿងផឹកស៊ីហ្នឹងវាអត់មានប្រកែកជាមួយគេអីបន្តិចទេហើយក៏ដើរតាមមនុស្សមួយក្រុមនោះទៅដោយមិនខ្វល់ថាស្គាល់ឬក៏មិនស្គាល់ដែរដើរក្នុងភាពងងឹតបានមួយសន្ទុះមិត្តភ័ក្តិរបស់ខ្ញុំនឹងវាស្រាប់តែមានអារម្មណ៍ដឹងថាវាកំពុងតែដើរចូលទៅក្នុងវត្តចំការខ្នុលនោះឯងវាចាប់ផ្ដើមឆ្ងល់ថាហេតុអីក៏ខ្វះកន្លែងផឹកខ្លាំងម្ល៉េះបានជានាំគ្នាទៅផឹកក្នុងវត្តទាំងកណ្ដាលយប់បែបហ្នឹងគ្រាន់តែគិតមិនទាន់នឹងបានសួរផងស្រាប់តែបាត់មនុស្សមួយក្រុមនឹងភ្លាមមួយរំពេចធ្វើឲ្យមិត្តខ្ញុំបើកភ្នែកក្រឡោតក្រឡោតនិងតក់ស្លុតជាពន់ពេកហើយពេលហ្នឹងទើបវាបានមើលឃើញច្បាស់ថាកន្លែងដែលវាកំពុងឈរគឺជាបច្ឆាដុតខ្មោចខណៈកំពុងតែឆ្លេឆ្លាភ័យញ័រខ្លួនវាស្រាប់តែក្រឡេកទៅឃើញមនុស្សមួយក្រុមនោះកំពុងតែឈរនៅលើបច្ឆានឹងឡើងជ្រុងច្រាំងក្នុងទឹកមុខយ៉ាងគួរឲ្យខ្លាចជាទីបំផុតមិនបាននៅយូរទៀតនោះទេវាក៏ដាក់មេប្រូចយ៉ាងលឿនរត់យកតែប្រាស់អាយុតែម្ដងធ្វើម៉េចឲ្យតែបានទៅដល់ផ្ទះឆាប់ក្រោយពេលទៅដល់ផ្ទះវាក៏បានធ្លាក់ខ្លួនឈឺជ្រុះសក់ស្ទើរតែអស់ពីក្បាលហើយខ្ញុំក៏បានទៅមើលសួរសុខទុក្ខវាផងដែរពេលដែលទៅសួរសុខទុក្ខនឹងសភាពរបស់វាមើលទៅដូចជាយ៉ាប់យ៉ឺនខ្លាំងមែនទែនកំពុងតែដេកញ័រញាក់សុកសុកក៏ស្រាប់តែស្ទុះក្រោកឡើងស្រែកផ្អើលឆោឡោថាខ្មោចលងខ្មោចលងលុះទាល់តែគេទៅរកអាចារ្យឲ្យទៅអុជធូបសុំខមាទោសនៅម្ដុំកន្លែងបច្ឆានោះទើបមិត្តភ័ក្តិរបស់ខ្ញុំវាបានជានីស្រួលបួលឡើងវិញដូចដែលបានរៀបរាប់ពីខាងដើមអញ្ចឹងវត្តនឹងគឺល្បីរឿងខ្មោចលងមែនទែនមិនមែនមានតែមិត្តរបស់ខ្ញុំម្នាក់ទេអ្នកភូមិភាគច្រើនគឺគេឧស្សាហ៍បានជួបដូចគ្នាអ្នកខ្លះក៏ឃើញជារូបរាងមនុស្សស្រីកំពុងតែអង្គុយលើរបងវត្តអ្នកខ្លះជិះម៉ូតូសុកសុកក៏ស្រាប់តែបានឃើញដូចជារូបរាងសត្វជួនកាលជារូបរាងមនុស្សបានស្ទុះរត់ចូលពីមុខម៉ូតូតែម្ដងហើយបន្ទាប់មកក៏រលាយបាត់ឆេញទៅនិយាយពីហេតុការណ៍លងបន្លាចមួយមួយគឺពិតជាចម្លែកនិងគួរឲ្យខ្លាចខ្លាំងមែនទែន។